បារ៉ាខ្លះឃុំតកោរុស៊ីក្រុមបំពេញទស្សនកិច្ចទៅកូរ៉េខាងជើងនិងវៀតណាមនេះពេលឆាប់ឆាប់ស្រាលស្រទន់ជួបជុំបានយូរប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនមានកម្រងបំពេញទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងជើងនិងប្រទេសវៀតណាមនាពេលដ៏ខ្លីខាងមុខនេះបន្ទាប់ការចុះផ្សាយពីសារព័ត៌មាន Bloomberg ដំណើរទស្សនកិច្ចរបស់បរិខ្លាក់ឃុំទៅកោអឺរ៉ុបនេះគឺទំនងកាលមេឡាក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខគណៈមន្ត្រីមានការកំណត់បរិឆេទច្បាស់លាស់នៅឡើយសូមជម្រាបដែរថាកាសែតក្នុងស្រុករុស្ស៊ីជាច្រើនបានចុះផ្សាយថាដំណើរទស្សនកិច្ចរបស់មេដឹកនាំកម្ពុជារុស្ស៊ីសានេះគឺដើម្បីគៀកោរកចំណុចបន្ថែមក្នុងការធ្វើសង្គ្រាមជាមួយអ៊ុក្រែនដែលមានលោកខាងលិចជាក្នុងមួយថ្ងៃក៏រំលឹកបន្តិចថាកាលពីខែកញ្ញាឆ្នាំទៅលោកពូទីនក៏ធ្លាប់បានទទួលការអញ្ជើញដែរផ្ទាល់ពីមេដឹកនាំកម្ពុជាគឹមចុងអ៊ុនដើម្បីមកបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងផងដែរគណៈវិនិច្ឆ័យជាលើកដំបូងដែលប្រធានាធិបតីរុស្ស៊ីបានជួបទឹកដីកូរ៉េខាងជើងក្នុងរយៈពេល24ឆ្នាំ